ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទសូមណែនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្គាល់នៅសួនសត្វកំសាន្តថ្មីមួយដែលនៅជិតភ្នំពេញយើងនេះដែរទេបាទសួនសត្វនេះគឺមានឈ្មោះថាសួនសត្វមងរទ្ធីសែនជ័យដែលស្ថិតនៅក្នុងទឹកដីនៅខេត្តកំពង់ស្ពឺបាទឥឡូវនេះពួកខ្ញុំបានមកដល់ផ្លូវចុះនេះបាទផ្លូវចូលអមជាមួយទេសភាពពិតស្អាតមែនតែនបាទហើយស្របពេលដែលពួកខ្ញុំកំពុងតែមកដល់នេះឃើញថាមានបងប្អូនគាត់លក់អាហារដូចជារបស់របរសម្រាប់យើងអាចខ្ចប់យកទៅហូបក្នុងបានអញ្ចឹងណាអញ្ចឹងខ្ញុំក៏ឈប់ឡានដើម្បីខ្ចប់ហូបអាហារតិចសិនមួយមកពណ៌មួយមកជុំផ្អែកឆ្ងាញ់ត្មងអែមឆ្ងាញ់ត្មងមានរសជាតិផ្អែមឈ្ងុយឆ្ងាញ់មួយមកពណ៌មួយមកជុំផ្អែកឆ្ងាញ់ត្មងបាទឥឡូវនេះពួកខ្ញុំក៏បានបន្តដំណើរចូលទៅខាងក្នុងសួនតែម្ដងបាទប៉ុន្តែមុននឹងចូលគឺយើងត្រូវតែទិញសំបុត្រចូលសិនសំបុត្រតម្លៃនៅក្នុងឡានមួយគឺតម្លៃ 15,000 រៀលប៉ុន្តែថ្ងៃនេះឃើញថាលោកពូម្នាក់ហ្នឹងគាត់បានអាប់មកខ្ញុំចំនួន 40,000 អញ្ចឹងឃើញថាគាត់អាប់លើ 5,000 រៀលអញ្ចឹងខ្ញុំក៏រាប់ផ្ទៀងផ្ទាត់ឃើញថាគាត់អាប់ឲ្យខ្ញុំលើស 5,000 ខ្ញុំក៏បានដកបកគលជូនគាត់វិញ 5,000 វិញបាទអញ្ចឹងបន្ទាប់ពីទទួលសវត្ថលងលុយអាប់ហើយពួកខ្ញុំក៏បន្តដំណើរចូលមកខាងក្នុងតែម្ដងអញ្ចឹងនេះបងប្អូនបានឃើញហើយទេសភាពនៅទីនេះពិតជាគួរឲ្យចង់រស់នៅមែនតើពិសេសគឺផ្ទះវិឡានៅទីនេះស្អាតមែនតើបាទសម្រាប់ខ្ញុំមកដល់ភ្លាមមានអារម្មណ៍ថាចង់នៅទីនេះតែម្ដងម៉ូដផ្ទះស្អាតហើយនឹងមើលទៅទីធ្លាធំទូលាយហើយអមជាមួយទេសភាពព្រីភ្នំបែបធម្មជាតិទៀតពិតជាស្រស់ស្រាយមែនតើបាទឥឡូវនេះពួកខ្ញុំក៏បន្តដំណើរទៅសំដៅទៅកាន់ទីតាំងសួនសត្វបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទសូមណែនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្គាល់នៅសួនសត្វកំសាន្តថ្មីមួយដែលនៅជិតភ្នំពេញយើងនេះដែរទេបាទសួនសត្វនេះគឺមានឈ្មោះថាសួនសត្វមងរទ្ធីសែនជ័យដែលស្ថិតនៅក្នុងទឹកដីនៅខេត្តកំពង់ស្ពឺបាទតាមពិតទៅទីតាំងនេះខ្ញុំមិនដែលមកទេជាលើកទី1ហើយក៏ខ្ញុំមិនដែលស្គាល់ផ្លូវស្គាល់ទីតាំងមកដែរដោយសារតែមានអារម្មណ៍ថាចង់លំហែនៅថ្ងៃចុងសប្តាហ៍អញ្ចឹងណាចង់លំហែកំសាន្តជាមួយនឹងអារម្មណ៍បែបធម្មជាតិព្រៃភ្នំខ្ញុំក៏សាកសួរមិត្តភក្តិដែលគាត់នៅក្នុងទឹកដីខេត្តកំពង់ស្ពឺគាត់ក៏បានណែនាំមកខ្ញុំមកកំសាន្តនៅកន្លែងនេះអញ្ចឹងទៅខ្ញុំក៏បាន search ជាមួយនឹង Facebook ខ្លះហើយ search ទីតាំងមកព្រាមតែម្ដងបាទអញ្ចឹងឥឡូវនេះខ្ញុំបានមកដល់ហើយសួនសត្វមងរទ្ធីសែនជ័យគិតទៅចិត្តដែរទេសម្រាប់ពីផ្ទះខ្ញុំមកពីកបូលមកដល់នេះគឺចំណាយពេលមិនដល់1ម៉ោងទេនិយាយពីចម្ងាយវិញ37គីឡូបាទដល់នេះហើយតោះអញ្ចឹងខ្ញុំសូមណែនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកទស្សនាជាមួយនឹងសត្វដែលនៅក្នុងសួននេះទាំងអស់បាទចង់នឹងថាតើមានសត្វអីខ្លះតោះអញ្ចឹងទៅទស្សនាទាំងអស់គ្នាពួកអីសត្វខ្លះក៏ខ្ញុំអត់ស្គាល់ដែរអញ្ចឹងឃើញមានដាក់រូបដាក់ឈ្មោះនៅក្នុងហ្នឹងដែរអញ្ចឹងសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅទស្សនាជាមួយនឹងខ្ញុំតាមរយៈវីដេអូនេះដូចតើបាទអរគុណ
បាទបន្ទាប់ពីពួកខ្ញុំបានដើរកំសាន្តដូចជាការទស្សនាជាមួយនឹងសត្វនៅក្នុងសួនសត្វនេះបានមួយសន្ទុះធំហើយអញ្ចឹងឥឡូវនេះពួកខ្ញុំបានបន្តដំណើរមកខាងលើភ្នំបន្តិចទៀតបាទដើម្បីមកទស្សនាជាមួយនឹងទេសភាពពីលើភ្នំម្ដងហើយក៏ឆ្លៀតឱកាសថតរូបទេសភាពពីលើភ្នំផងដែរហើយបើតាមខ្ញុំឡើងមកដល់លើនេះព្រាមខ្ញុំឃើញមានរូបប្រាសាទមួយដែលគាត់ធ្វើឡើងដូចទៅនឹងប្រាសាទព្រះវិហាររបស់យើងណាតែគាត់ធ្វើអត់ទាន់ឲ្យ 100%ទេអញ្ចឹងពួកខ្ញុំក៏ឆ្លៀតថតរូបកំសាន្តលេងនៅទីនេះបន្ថែមទៀតផងដែរឃើញថាពួកខ្ញុំឡើងមកនេះវាល្ងាចតិចហើយប៉ុន្តែមានអារម្មណ៍ត្រជាក់ទោះបីជាមេឃក្តៅក៏ប៉ុន្តែមានអារម្មណ៍យើងត្រជាក់មានខ្យល់មកប៉ះខ្លួនយើងគឺត្រជាក់មែនតើបាទបាទបន្តមកទៀតពួកខ្ញុំក៏បានផ្លាស់ប្ដូរកន្លែងថតរូបថ្មីបាទអញ្ចឹងឃើញថាកន្លែងនេះជាកន្លែងមួយដែលថតទៅមើលទេសភាពស្អាតមែនតើឥឡូវនេះពួកខ្ញុំកំពុងតែចាប់ផ្ដើមកំពុងតែថតរូបហើយថតរូបស្លឹកម្នាក់មកប៉ុស្តិ៍ពីរប៉ុស្តិ៍ទុកជាអនុស្សាវរីយ៍ដែលបានទៅកំសាន្តនៅសួនសត្វបាទអញ្ចឹងនេះកំពុងតែថតខ្ញុំកំពុងតែថតឲ្យឯងម្នាក់មកប៉ុស្តិ៍ម្នាក់ពីរប៉ុស្តិ៍ទុកគាត់បានរូបបង្ហោះនៅក្នុង Facebook រំលឹកអនុស្សាវរីយ៍ដែលធ្លាប់បានទៅលេងនៅសួនសត្វហើយក៏ទុកគ្រាន់តែរក្សានៅគេថារូបសម្រស់ខ្លួនឯងណារូបសម្រស់ខ្លួនឯងពីក្មេងទៅអភិវឌ្ឍប្រែប្លែកយ៉ាងណាគឺមានតែរូបថតហ្នឹងឯងបាទដែលជាបន្សល់ទុកអនុស្សាវរីយ៍ដូចជាស្នាមញញឹមផ្សេងៗនៅពេលដែលយើងបានមើលរូបចាស់ៗរបស់យើងបាទអញ្ចឹងខ្ញុំកំពុងតែឈរថតហើយបាទឥឡូវបន្ទាប់ពីពួកខ្ញុំបានមកទស្សនាសួនសត្វដូចជាថតរូបនៅលើភ្នំបានច្រើនគួរសមហើយក៏លះល្ងាចតិចដែរអញ្ចឹងពួកខ្ញុំទាំងអស់គ្នាក៏បានធ្វើដំណើរចុះទៅក្រោមវិញពួកអីល្ងាចហើយចាំបើសិនយើងនៅប្រកាសជាយប់អញ្ចឹងខ្លាចពិបាកធ្វើដំណើរទៅវិញអញ្ចឹងណាអញ្ចឹងឥឡូវនេះពួកខ្ញុំទាំងគ្នាបានចុះហើយឥឡូវនេះមកដល់ខាងក្រោមហើយឃើញថាភ្ញៀវយើងស្បើយដែរស្បើយអស់មួយចំនួនច្រើនហើយកាលខ្ញុំមកដល់ព្រាមគឺច្រើនមែនទែននៅខាងមុខនេះទាំងឡានគឺចតពេញស្ទះពេញទាំងអស់រត់កន្លែងចតអត់ចង់បានឥឡូវនេះដោយសារល្ងាចអញ្ចឹងពួកគាត់ក៏ចេញទៅមុនប្រាដែរហើយខ្ញុំក៏ចាប់ដើមចេញទៅដែរបាទឥឡូវនេះមកដល់ខាងក្រោមមែនទែនហើយបាទសម្រាប់កន្លែងនេះវិញជាទីកន្លែងប៉ុណ្ណឹងឡានប៉ុណ្ណឹងម៉ូតូប៉ុន្តែដោយសារតែយើងយប់ពេកហើយមិនទាន់យប់ទេប៉ុន្តែវាល្ងាចពេកអញ្ចឹងពួកខ្ញុំអត់បានឈប់ចូលលេងទេអញ្ចឹងក៏គ្រាន់តែជិះមកកាត់ដើម្បីឲ្យយើងស្គាល់កន្លែងអញ្ចឹងណាហើយក៏សម្រេចចិត្តបកទៅក្រោយវិញបាទឥឡូវនេះក៏ឆ្លៀតមើលផ្ទះដែលស្អាតនៅក្នុងតំបន់នេះអញ្ចឹងណាមើលទៅម៉ូដរបស់គាត់ស្អាតហើយស្តង់ដារគាត់ធ្វើរួមតែមួយទេផ្ទះដូចជាទាំងអស់ទាំងទំហំផ្ទះទាំងទំហំដីគឺថាស្អាតមែនតើអញ្ចឹងខ្ញុំជិះបដាខ្ញុំមើលបដាជិះបដាខ្ញុំមើលបដាឃើញថាស្អាតណាស់ស្អាតគួរឲ្យចង់រស់នៅមែនតើអញ្ចឹងខ្ញុំក៏បានចេញមកវិញហើយឥឡូវនេះដល់កន្លែងដែលយើងទិញសមុទ្រហើយអញ្ចឹងសម្រាប់វីដេអូនេះទាំងមូលផងដែរក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរជូនពរបងប្អូនទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាឆ្នាំថ្មីហេងបាយបាយ